សួស្ដីបងប្អូនទាំងអស់គ្នាតើអ្នកធ្លាប់ជួបមនុស្សដែលតែងតែអួតអាងពីកម្លាំងរបស់ខ្លួនឯងហើយមើលងាយអ្នកដទៃដែរឬទេនៅក្នុងព្រៃដ៏ជ្រៅមួយមានសត្វដំរីដ៏ធំសម្បើមមួយក្បាលដែលតែងតែដើរអួតប្រាប់សត្វដទៃថាខ្លួនគឺជាសត្វដែលខ្លាំងនិងមានអំណាចជាងគេបំផុតនៅក្នុងព្រៃនេះដំរីនេះតែងតែប្រើកម្លាំងបាយរបស់ខ្លួនបំបាក់មេតឈើនិងគប់របស់របរលេងដើម្បីគំរាមកំហែងសត្វតូចៗសត្វទាំងអស់ក្នុងព្រៃស្កប់ខ្ពើមនិងភ័យខ្លាចភាពក្រអឺតក្រទមនេះខ្លាំងណាស់ប៉ុន្តែគ្មាននរណាម្នាក់ហ៊ានមាត់កឡើយទោះជាយ៉ាងណាសកម្មភាពនេះមិនបានកន្លងផុតពីកែវភ្នែកដ៏មុតស្រួចរបស់សត្វស្វាឆ្លាតវៃម្នាក់នោះទេស្វាដែលសង្កេតឃើញទង្វើនេះយូរមកហើយក៏សម្រេចចិត្តលោតចុះពីលើដើមឈើមកឈរចំពីមុខដំរីរួចសើចចំអកយ៉ាងខ្លាំងៗស្វាបាននិយាយដោយសំឡេងលក់លើយថាណែលោកដំរីលោកឯងអួតថាខ្លាំងពូកែណាស់មែនទេប៉ុន្តែខ្ញុំមិនជាសម្ដីអួតអាងរបស់លោកឯងសូម្បីតែបន្តិចដំរីខឹងសម្បាយ៉ាងខឹងរហូតដល់ញ័រខ្លួនរួចស្រែកកំហកថាអាស្វាងងឯងហ៊ានប្រមាថកម្លាំងយើងផងតើមានសត្វណាខ្លាំងជាងយើងទៅស្វាក៏ញញឹមរួចតបវិញថាអ្នកដែលខ្លាំងជាងគេបំផុតមិនមែនជាលោកទេតែគឺជាសត្វស្រមោចក្រហមដ៏តូចតាចទៅវិញទេក្រមតែលើពាក្យថាស្រមោចក្រហមខ្លាំងជាងដំរីមានអារម្មណ៍ថាត្រូវគេប្រមាថយ៉ាងធ្ងន់ធ្ងរបំផុតដោយកំហឹងឆាវឆាវដំរីបានយកប្រម៉ោយទៅរុំគល់ឈើមួយដើមទាញដកចេញពីដីតឹងរឹសរួចវាយសន្ធប់ទៅលើសត្វស្វាដោយសេចក្តីឃោឃៅបំផុតដើម្បីបំបត្តិមាត់ប៉ុន្តែដោយសារភាពរហ័សរហួនស្វាបានលោតគេចផុតយ៉ាងងាយស្រួលរួចតោងឡើងទៅលើមែកឈើខ្ពស់យ៉ាងរហ័សនៅទីនោះស្វាបានប្រទះឃើញសម្បុកស្រមោចក្រហមដ៏ធំមួយដែលពោពេញទៅដោយកំហឹងស្វាបានប្រើបញ្ញាគិតឃើញយុទ្ធសាស្ត្រដ៏ឈ្លាសវៃមួយភ្លាមខណៈពេលបែលដំរីកំពុងតែងក្បាលសម្លឹងរកមើលស្វាក៏បានចាប់ផ្ដាច់សម្បុកស្រមោចក្រហមនោះរួចទម្លាក់ចំកណ្ដាលក្បាលនិងប្រមួយរបស់ដំរីយ៉ាងត្រឹមត្រូវសម្បុកបានបែកខ្ញែកហើយស្រមោចក្រហមរាប់ពាន់ក្បាលក៏វាយលុបពេញផ្ទៃមុខរបស់ដំរីស្រមោចក្រហមដែលកំពុងតែខឹងសម្បាដោយសារត្រូវគេបំផ្លាញសម្បុកបាំងខំតិចក្បាលភ្នែកនិងចូលជ្រៅទៅក្នុងរន្ធប្រមូលរបស់ដំរីយ៉ាងសាហាវភាពឈឺចាប់ផ្សាក្តៅដោយភ្លើងឆេះបានធ្វើឲ្យដំរីក្អៀងក្អាងបាត់បង់ស្មារតីទាំងស្រុងនេះហើយជាកម្លាំងនៃភាពសាមគ្គីរបស់សត្វតូចតាចដំរីដ៏ធំសម្បើមបានរត់ត្រឹកពេញព្រៃស្រែកទ្រហោយំយ៉ាងវេទនាវាបានព្យាយាមរមាខ្លួនលើដីអកក្បាលនឹងគល់ឈើប៉ុន្តែមិនអាចកម្ចាត់ស្រមោចក្រហមរាប់ពាន់ក្បាលនោះបានឡើយវាឈឺចាប់រហូតដល់ទ្រាំលែងបានលែងខ្វល់ពីកិត្តិយសនិងអំណាចដែលខ្លួនធ្លាប់អួតអាងទៀតហើយទីបំផុតដំរីដ៏ខ្លាំងពូកែបានដួលក្រឹបទៅលើដីលើកប្រម៉ោយសុំចុះចាញ់និងអង្វរកសុំសក្តិមេត្តាស្វាបានត្រាំតែអង្គុយមើលពីលើដើមឈើដោយទឹកមុខស្ងប់ស្ងាត់រួចផ្ដល់មេរៀនចុងក្រោយដ៏មានតម្លៃដល់អ្នកដែលធ្លាប់អួតអាងកម្លាំងបាយបងប្អូនអើយរឿងនេះបង្រៀនយើងថាកុំយកទំហំរាងកាយឬអំណាចមកវាស់វែងតម្លៃមនុស្សឲ្យសោះពេលខ្លះអ្នកដែលមើលទៅតូចតាចនិងទន់ខ្សោយបំផុតគឺជាអ្នកដែលអាចផ្ដល់មេរៀនដ៏ឈឺចាប់បំផុតដល់យើងប្រសិនបើយើងមើលងាយពួកគេសូមអរគុណសម្រាប់ការតាមដានទស្សនា